ต่อគ្នាថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកទាំងគ្នាពីដៅហើយនឹងដៃដែលអ្នកទាំងគ្នាអាចទៅទិញបានដោយមិនចាំបាច់ធ្វើខ្វែទាំងអស់គឺត្រូវការតែ team recruitment តែប៉ុណ្្នឹងឯងហើយសម្រាប់ដៅដែលយើងទៅយកដំបូងគឺជាដៅ Gripon នៅក្នុងកោះ Shibuya Station អ្នកទាំងគ្នាខ្ញុំសង្ឃឹមថាអ្នកទាំងគ្នាស្គាល់កោះហ្នឹងហើយណាដូចមកអ្នកទាំងគ្នាដើរតាមខ្ញុំមកតើមកអ្នកទាំងគ្នាអាចទៅទិញវាបានគឺវាត្រូវការ 650k money និង 650 gem ឥឡូវនេះគឺខ្ញុំបានទិញវារួចរាល់ហើយកាត់មកដល់កន្លែងនេះវិញគឺយើងធ្វើការទៅយកដៃរបស់ UG ដែលមានឈ្មោះថា Curve Vessel ហ្នឹងអ្នកទាំងគ្នាសម្រាប់item recruitment វាគឺខ្ញុំដាក់នៅលើវីដេអូហើយអ្នកទាំងគ្នាអាចមើលបានហើយដាវដែលយើងទៅយកបន្ទាប់ហ្នឹងគឺជាដាវ Dark Blade នៅក្នុង Snow Island អត់មានប្រមាថទេអ្នកទាំងគ្នា teleport មកគឺឃើញ NPC ហ្នឹងហ្មង frame NPC ហ្នឹងគឺវាត្រូវការ 250k money និង 150 gem គឺយើងទិញបានដាវ Dark Blade ហើយសម្រាប់ដាវដែលយើងទៅយកបន្ទាប់គឺជាដាវ Full Ripper និងដៃរបស់ Chen Si Huang ហើយនឹងដាវExcalibur ស្អីនោះខ្ញុំអានអត់ខ្ញុំអានច្បាស់ទេអ្នកនរគ្នាមើលខ្លួនឯងទៅគឺវាត្រូវការ buff ticket អ្នកនរគ្នាសម្រាប់ buff ticket ហ្នឹងគឺអ្នកនរគ្នាគ្រាន់តែ font មេនៅក្នុង buff Island ហ្នឹងមកនេះ font ដូចខ្ញុំមក font អាមេកាជាងគេហ្នឹងមកដើម្បីយើង throw វាយចឹងនៅពេលដែលអ្នកនរគ្នាវាយវាងាប់ហើយគឺអ្នកនរគ្នានឹងទទួលបាន buff ticket ដូចនៅក្នុងវីដេអូហើយសម្រាប់ item ដែលយើងទៅយកបន្ទាប់គឺជាដាវរបស់Atomic ដែលមានឈ្មោះថា Shadow ហ្នឹងអ្នកនរគ្នាអាហ្នឹងដូចដាវ Atomic V1 ទេអ្នកនរគ្នាសម្រាប់ item recruitment របស់វាគឺខ្ញុំដាក់នៅលើវីដេអូអ្នកនរគ្នាអាចមើលបានចឹងណាហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងទេបើអ្នកនរគ្នាត្រូវការ item recruitment មិញអ្នកនរគ្នាអាចឆែកវីដេអូដែលខ្ញុំ pin បានគឺនៅហ្នឹងមានទាំងអស់វីដេអូយើងក៏មានតែប៉ុណ្្នឹងទេបាយបាយមក